្ភិបូជាគោរពវិញ្ញាណក្ខន្ធលោកជីមនូណាន់នៅក្រុមមារីណុលពិធីរំលឹកវិញ្ញាណក្ខន្ធនេះបានប្រារព្ធក្រោមអធិបតីភាពរបស់លោកអភិបាលអូលីវីយេឈ្មីតទីស្លែនិងអភិបាលអន់តូនីសាមីស៊ូសៃរីចនាថ្ងៃទី2ខែមិថុនាឆ្នាំ2018នៅព្រះវិហារសន្តយុសែបសាទុយរាជធានីភ្នំពេញបងប្អូនជាទីស្រឡាញ់ថ្ងៃនេះយើងជួបជុំគ្នាដើម្បីនឹកខលឹកដល់លោកពុកជីមនូណាន់ជីមនូណាន់ដែលបានបងរើទាំងប្រទេសសហគមន៍កម្ពុជាទាំងបងរើប្រទេសកម្ពុជាតាមរយៈនៃទូតាជាពិសេសតាមរយៈគូនខ្មែងតាមរយៈបងពូដែលជួយមេរូអេតគាត់បានបង្កើតកម្មវិធីតាមជាមួយមេរីណុលប្រទេសគេថាលោកប្រទេសកម្ពុជានៅឆ្នាំកោសុបនៅពេលគាត់មកដល់គាត់បានចាប់អារម្មណ៍ពីនៃទូតាដែលតាមពិតនៅក្នុងសង្គមគេដូចជាបង្ដែងឬមិនរវាវល់ដូច្នេះគាត់ជាសញ្ញាសម្គាល់នៃការកោសុងសុកសន្តិភាពតាមរយៈសេចក្តីស្រឡាញ់នៅពេលយើងនៅឃើញដល់គាត់យើងនៅឃើញដល់ធម្មតាការណារបស់ព្រះជាម្ចាស់យ៉ាងពិតប្រាកដមែនលោកបុជាជីមនូណាន់បានទទួលមរណភាពនៅថ្ងៃទី7ខែឧសភាឆ្នាំ2018ក្នុងជំនឿយុ83ឆ្នាំដោយជរាពាធលោកបានបំពេញបេសកកម្មនៅប្រទេសកម្ពុជានៅក្នុងឆ្នាំ1991រហូតដល់ឆ្នាំ2009នៅកម្ពុជាលោកបានបម្រើប្រជាជននិងបានចូលរួមស្ដារព្រមទាំងអភិវឌ្ឍសង្គមកម្ពុជាក្រោយរបបប្រល័យពូជសាសន៍ប៉ុលពតដោយសេចក្តីស្រឡាញ់ជិត2ទសវត្សរ៍នៅកម្ពុជាលោកបានបង្កើតកម្មវិធីជាច្រើនដើម្បីជួយដល់អ្នកផ្ទុកមេរោគអេដស៍និងអ្នកជំងឺអេដស៍ព្រមទាំងកុមារនិងមនុស្សពេញវ័យព្រមទាំងជួយលើកទឹកចិត្តឲ្យពួកគេមានសេចក្តីសង្ឃឹមរហូតដល់ដង្ហើមចុងក្រោយលោកបានបង្កើតកម្មវិធីផ្សេងៗជាច្រើនទៀតជាប្រយោជន៍ដល់ប្រជាជនកម្ពុជាលោកបូជាចារ៉ូបឺតពីសេហៅលោកបបជានាយកទេវវិទ្យាល័យយូហានម៉ារីវីយ៉ានេបានមានប្រសាសន៍ថាលោកស្គាល់លោកជីមតាំងពីឆ្នាំ1970នៅប្រទេសហ្វីលីពីនដែលយើងបានទៅជួបគ្នានៅទីនោះនឹងលោកឃើញគាត់ជាមនុស្សសាមញ្ញធម្មតាមែនទែនគាត់មិនដែលមានឡានមិនដែលមានម៉ូតូគាត់ធ្លាប់តែជិះម៉ូតូឌុបឬតុកតុកឡានក្រុងដោយមិនដែលមានឡានផ្ទាល់ខ្លួនឡើយហើយសម្លៀកបំពាក់គាត់ធម្មតាគាត់ជាមនុស្សមានរបៀបមិនស្មុគស្មាញទេតែជាមនុស្សស្រួលនិយាយគាត់ចាប់អារម្មណ៍អំពីមនុស្សដែលមានសេចក្តីត្រូវការតែងតែចង់ជួយគេដូចនៅទីនេះនៅប្រទេសកម្ពុជាដោយជួយកុមារកំព្រានិងព្រមទាំងថែរក្សាមនុស្សដែលមានជំងឺអេដស៍នៅតាមសេចក្តីត្រូវការដែលលោកបានឃើញនៅពីសង្គមគាត់ក៏បានចូលរួមនៅក្នុងសកម្មភាពព្រះសហគមន៍ជាច្រើនដែរនិងជាបុជាចារដែលមានចិត្តសប្បុរសសាមញ្ញនិងមានជំនឿមាំមួនរស់នៅរបៀបត្រឹមត្រូវនិងជាស័ក្តិសិទ្ធិពិតប្រាកដរបស់ព្រះជាម្ចាស់បងស្រីរីជីណាជាដូនជីក្រុមមារីណុលបាននិយាយថាលោកឪពុកជីមពីកាលកំឡុងឆ្នាំ1989ដែលជាពេលដែលពិបាកបំផុតនៅក្នុងទីក្រុងគាត់មានបេសកកម្មដោយអត់ធ្មត់ជាមួយនឹងអ្នកជំងឺទាំងឡាយដែលគ្មាននរណាជួយនឹងថែរក្សាខ្ញុំជឿថាទាំងលោកឪពុកជីមនិងបងស្រីចយបានចូលនៅក្នុងស្ថានបរមសុខដោយអ្វីដែលលោកឪពុកឆាលីនិងលោកអភិបាលបានមានប្រសាសន៍នៅក្នុងអភិបុជាកាលពេលដែលលោកឪពុកជីមនៅបំពេញបេសកកម្មគាត់បានឃើញអ្វីដែលគាត់អាចធ្វើបានគឺគាត់ធ្វើពួកយើងពិតជានឹកគាត់លោកវិជ្ជបណ្ឌិតគិតវុធីអតីតបុគ្គលិកមារីណុលបានឯងដឹងថាលោកឪពុកជីម
តែងតែលើកទឹកចិត្តនិងជួយខ្ញុំឲ្យមានការតស៊ូព្រមទាំងធ្វើយ៉ាងណាឲ្យខ្ញុំមានការរីកចម្រើនដោយឲ្យរៀនទាំងភាសានិងរៀនអំពីរបៀបដែលទំនាក់ទំនងតាមអ៊ីមែលអ្វីដែលខ្ញុំបានរីកចម្រើននិងជួយប្រជាជនក្រីក្រដ៏ច្រើនដោយសារតែការជំរុញនិងលើកទឹកចិត្តពីគាត់រហូតមកដល់ពេលបច្ចុប្បន្ននេះខ្ញុំនៅតែមានគំនិតជួយអ្នកក្រីក្រនិងមានសេចក្តីស្រឡាញ់ចំពោះអ្នកដទៃហើយគំនិតនេះត្រូវបានលោកឪពុកជីមបណ្ដោះខ្ញុំបន្តិចម្ដងបន្តិចម្ដង